សួស្តីខ្ញុំបាត់សៃឡាស់កំពុងតែនៅលើដងផ្លូវមួយពីក្រុងបានលុងខេត្តរតនគិរីទៅកាន់រីសតមួយកន្លែងនៅក្នុងស្រុកលំផាត់នេះគឺជាទិដ្ឋភាពទាំងស្រុងពីលើភ្នំកូនសេកគេហៅភ្នំកូនសេកហ្នឹងហើយយើងធ្វើដំណើរទៅលេងរីសតចំការដូងបាទបងប្អូនបាទបានមកមើលផ្ទាល់វាច្បាស់ហើយស្អាតជាងក្នុងទូរស័ព្ទដោយសារនេះខ្ញុំថតតាមទូរស័ព្ទតែចាំទៅវារៀងញាក់រៀងញ័រមិនសូវច្បាស់តែបងប្អូនណាមកលេងដែរមិនដែរមកលេងអាចមកលេងបានហ្នឹងហើយនេះផ្លូវចូលរមណីយដ្ឋានឬរីសតចំការដូងហ្នឹងឯងចឹងនៅតាមដងផ្លូវគាត់ដាំដូងមិនត្រឹមតែតាមដងផ្លូវទេក្នុងចំការនឹងទាំងមូលគាត់ដាំសុទ្ធតែដូងតែម្ដងវាច្រើនបំផុតហើយតាមដងផ្លូវគាត់រៀបចំធ្វើជារូបផ្សេងផ្សេងដូចកន្លែងនេះមើលសើចច្បាស់ហ្មងរូបផ្សេងបាទបងមូលផ្សេងមានផ្សេងមួយគូនៅចាំធ្វើបងមូលហើយនោះនៅផ្លែប៉ាប៉េនេះសាត់ប៉ាប៉េបាទនេះផ្លែសាវម៉ាវធំហ៎ហូបបងប្អូនហូបអស់ហើយហូបមួយឆ្នាំទៀតហ្មងពូសិតថ្មហ្នឹងហើយនេះប៉ាប៉េទៀតហើយនេះប៉េចាំទទួលស្វាគមន៍បងប្អូននេះបើបងប្អូនបើធំធំហ៎នេះទរេនមិនទាន់ទុំតែមានដើមមានផ្លែទរេនហ្នឹងហើយដល់ផ្លូវចូលមុំសាត់កវែងចាំស្វាគមន៍ហើយមានផ្សិតប្រមាណអ្នកផ្សិតឆានផ្សិតនេះយើងធ្វើម្ហូបអត់បានទេបានដាក់តាំងហ្នឹងមកដល់បងប្អូននេះខាងស្ដាំដៃនេះគឺម៉ាតនៅក្នុងរីសតហ្នឹងគឺមានម៉ាតធំគាត់ធ្វើម៉ាតហ្នឹងសម្រាប់អ្នកភូមិនៅក្បែរហ្នឹងឬនៅក្នុងស្រុកហ្នឹងគាត់អាចមកទិញហ្នឹងក៏បានមិនចាំបាច់ឡើងទៅទិញនៅខេត្តព្រោះតំណែងនៅគាត់លក់នៅទីនេះវាធូរថ្លៃដែរដោយតម្លៃនៅទីផ្សារដែរហើយកន្លែងខ្លះក៏តម្លៃខ្លះក៏រៀងទាបអញ្ចឹងហ្នឹងហើយហើយគាត់លក់ទាំងគ្រឿងសង្ហារឹមមានដបងមានប្រភេទថ្មមានតម្លៃជាច្រើនតែខ្ញុំអត់សូវដឹងពីប្រភេទថ្មឬក៏ដបងអីចឹងខ្ញុំអត់សូវចេះនិយាយពីនឹងប៉ុន្តែបងប្អូនដែលធ្លាប់ស្គាល់ពីថ្មដែលមានតម្លៃស្អាតស្អាតល្អល្អមានច្រើនពណ៌នៅកន្លែងហ្នឹងមានហើយគាត់លក់ទាំងនំចំណីផ្សេងផ្សេងហើយនឹងបាននេះនំនំប៉ុងនំអីហ្នឹងមានភេសជ្ជៈមានអីស្បែកជើងអីក៏មានអាហារសម្រាប់ក្មេងដល់គោហើយមានទាំងហាមហើយនំញ៉ាំបើបើហែកហិចចិត្តលុយហ្នឹងនេះមួកមានលក់មួកលក់សម្លៀកបំពាក់សម្រាប់បុរសស្ត្រីក្មេងចាស់ហើយមានទាំងអស់មានទាំងអស់នៅក្នុងម៉ាតគាត់នឹងមានច្រើនអញ្ចឹងគាត់មានរីសតហើយមានម៉ាតទៀតហើយមានលក់ទាំងគ្រឿងសង្ហារឹមគ្រឿងសម្ភារៈផ្ទះបាយផ្សេងផ្សេងមានទាំងអស់នេះជួរនេះគឺលក់សម្ភារៈផ្ទះបាយមានឆ្នាំងបាយមានជ្រញ់មានសាប៊ូលាងចានមានអូច្រើនបងប្អូនច្រើនរៀបរាប់អស់ហើយបងប្អូនមើលខ្លួនឯងបានឃើញទីទៅនៅផ្សារលក់អីផ្លែនេះសិនលក់អញ្ចឹងដែរគាត់វាមិនបានដាក់សពមុខដូចនៅផ្សារប៉ុន្តែវាអាចបាននឹងនិយាយថាម៉េចទេបានច្រើនដែរនឹងនៃខាងនេះគឺគ្រឿងសង្ហារឹមនឹងអាចដែលគាត់លក់ច្រើនមែនតើមានថ្មកពណ៌ដែលគាត់ច្នៃធ្វើទៅជាសម្ភារៈដាក់តាំងផ្សេងផ្សេងហើយមានវត្ថុអនុស្សាវរីយ៍នេះក្នុងទូនេះមានកងដៃខ្សែដៃអីចឹងទៅមានទាំងវ៉ែនតាបងប្អូនត្រូវការវ៉ែនតាការពារកម្ដៅថ្ងៃវ៉ែនតាផ្សេងផ្សេងមានទាំងអស់នៅនេះបាទឆាននៅក្នុងម៉ាតហ្នឹងមានច្រើនណាស់មានសម្ភារៈស្ត្រីនឹងកបោបស្បែកជើងស្អីនឹងអស់នៅនឹងមានច្រើនហ្នឹងហើយឥឡូវយើងមកមើលទិដ្ឋភាពខាងក្រៅម៉ាតវិញហើយកន្លែងដែលអ្វីដែលគ្មានគ្មានគាត់ចាប់អារម្មណ៍ចង់មកលេងមែនតើគឺអាងទឹកអាងហែលទឹក
ាហើយទឹកគាត់ហ្នឹងធំហ៎នៅកន្លែងរីសតហ្នឹងធំមែនតើមានទាំងសម្រាប់អាក្មេងទូសម្រាប់មនុស្សធំក្មេងញៀងជំទង់មនុស្សចាស់អីគឺអាចមកហាលទឹកលេងនៅហ្នឹងបានទាំងអស់គាត់ធ្វើមានកន្លែងរាក់កន្លែងជ្រៅចឹងមានកន្លែងសម្រាប់ក្មេងសម្រាប់មនុស្សចាស់ហើយតម្លៃវិញម្នាក់តែ 5,000 ឯងអត់គិតចាស់គិតក្មេងគឺស្មើគ្នាទាំងអស់ម្នាក់ 5,000 លេងមកសប្បាយមកសេរីចឹងចង់លេងប្រហែលម៉ោងក៏បានលេងមកស្វាយមាត់ក៏បានហ្នឹងហើយចឹងពួកខ្ញុំនឹងដើរមើលថ្ងៃហ្នឹងអត់បានមុជទឹកទេដោយសារកូនគាត់អត់សូវស្រួលខ្លួនចឹងគាត់តែនាំគាត់ដើរមកឲ្យ fresh តិចទៅកុំឲ្យ stress ពេកបាទមកមើលខាងនេះវិញមានពីងទឹកពីងទឹកគាត់នេះធ្វើ style ផ្លែ strawberry គាត់ថាវាអត់មានតោងហើយដុំមូលមូលបងប្អូនឃើញហ្នឹងអាហ្នឹងគឺមិនមែនដុំបាល់ទេផ្លែដូងគាត់ធ្វើផ្លែដូងផ្លែដូងធ្លាក់ពីលើមេឃនេះធំធំថ្មតែហូបបានបងប្អូនឲ្យបានអង្គុយលេងពីលើហ្នឹងណែណែណែទៅទៀតយើងដើរទៅមើលខាងលិចវិញខាងលិចមានអីខ្លះនៅខាងនោះបាទមាន dinosaur កំពុងរង់ចាំឲ្យយើងជិះម្ដាយបានស្គាល់ dinosaur ពិតប្រកបតែបានស្គាល់ថ្មនេះពណ៌យ៉ាងខៀវតាមរឿងតុក្កតាមាន dinosaur slow ដែរនេះអានតាមមើលតាមតុក្កតាយ៉ាងដឹងធៀបប៉ាត់យ៉ាងម៉េចហ្នឹងហើយកូនជិះលេងចឹងតមកទៀតយើងដើរទៅខាងលិចអាងហែលទឹកគាត់ណាយើទៅនៅតាមផ្លូវដើរជុំវិញហ្នឹងគាត់ធ្វើដាក់អាពីងទឹកមួយមួយសម្រាប់ស្រោចព្រៃណាដែរក្តៅខ្លាំងចឹងគាត់ដាក់ទឹកដាក់អីចឹងទៅហើយគាត់ធ្វើផ្លូវជុំវិញអាងទឹកហ្នឹងហើយនៅខាងឆ្វេងណៃខ្ញុំនោះតែថតអត់អស់គឺមានកញ្ចក់សម្រាប់អង្គុយលេងគាត់មានរឹងមានអីមានរឹងមានកន្ទេលមានអីសម្រាប់ដែលយើងអាចទៅអង្គុយលេងហើយបើយើងចង់មកលេងមិនចាំបាច់ហាលទឹកក៏បានមិនចាំបាច់ហូបអីលេងគាត់ក៏បានគាត់មកថតរូបក៏អូខេដែរប៉ុន្តែពាក្យច្រើនខ្ញុំឃើញគេមកលក្ខណៈគ្រួសារដោយសារអីនៅកន្លែងនេះគឺគាត់រៀបចំទស្សនវិជ្ជាបែបក្មេងអញ្ចឹងគ្រួសារមានកូនកូនគឺគាត់ចង់ណាជាក់ស្ដែងគ្រួសារខ្ញុំកូនគាត់រំអុកមកលេងរីសតចំការដងគាត់សុំមកយូរហើយតែមិនដែលបានមកណានេះគោថ្មមែនគោមែនតែនតាមពិតម្ចាស់រីសតហ្នឹងគាត់មានសាលាគាត់បើកសាលាឯកជនសាលាចំណេះដឹងទូទៅមួយនៅក្រុងអញ្ចឹងកូនខ្ញុំគាត់រៀននៅសាលាហ្នឹងតែអញ្ចឹងទៅគាត់តែងទៅលើគ្រូគាត់ប្រាប់ពីរីសតហ្នឹងអញ្ចឹងគាត់ចង់មកលេងហើយថ្ងៃនេះជូនគាត់មកបានដូចតំណងចិត្តដែរអញ្ចឹងហ្នឹងហើយអញ្ចឹងបងប្អូនមានកូនមានអីអាចមកសម្រាប់លេងនៅរីសតនេះបានស្អាតមួយយ៉ាងហើយរៀងស្ងប់ស្ងាត់ដែរព្រោះនៅគាត់ដាំដូងហើយនៅជុំវិញហ្នឹងគឺនៅមានព្រៃហើយមានព្រៃច្រើនអញ្ចឹងមិនសូវមានពីប្រញាប់ថ្ងៃប៉ុន្មានទេហើយនេះគាត់ធ្វើតូងបើកញ្ចក់វិញអាតបូលជ្រុះអស់ហើយស្បូវបើគាត់ធ្វើយូរឆ្នាំដែរហើយចឹងមើលតបូលអស់លីងគាត់តាត់បានណាយើងចំឡើងវិញអញ្ចឹងហ្នឹងហើយឥឡូវនេះយើងចេញពីកន្លែងជីកតោងយើងទៅឡើងលើស្ពានស្ពាន London Bridge ហើយ London Bridge តែនេះ London រតនគិរីទេក៏ទៅស្ពានឆ្លងទឹកនោះទៅអាងទឹកធំមួយទៀតអញ្ចឹងនៅកណ្ដាលនេះគឺអាងនេះអាចជ្រៅទៅមិនជ្រៅប្រហែលទេអានេះគេធ្វើលក្ខណៈអាគមីទៀងជំទង់ដែរគឺសម្រាប់ឆ្នាំ12 13ឆ្នាំគាត់លេងនៅនឹងបានបើនៅខាងនោះគឺក្មេងសម្រាប់3 4ឆ្នាំគាត់អាចទឹក
5ឆ្នាំឲ្យលេងបានអញ្ចឹងគាត់មានបែងចែកកន្លែងរបស់ខាងនោះអានឹងក្មេងធំធំឬមនុស្សធំអាចហៅទឹកបានតែទៀតយើងដើរទៅខាងនោះវាព្រួយគាត់ធ្វើយើងជ្រៅអញ្ចឹងទៅហើយមានស្លាយឡើងទៅហ្នឹងធ្លាក់មកចូលទឹកមកបាច់បាក់លោតទេបានរូបហ្នឹងរូបសម័យតុក្កតាគាត់ហ្នឹងក៏គាត់ដាក់រូបដងណាគាត់និយាយចាដងដងច្រើនតាមហ្នឹងហើយបងប្អូនអាចទស្សនាអាទិដ្ឋភាពនៅក្នុងរីសតនេះជាមួយវីដេអូខ្ញុំទីតាយើងបានទៅជីទុកលេងនេះគឺតែងតែឡៅដាដាមើលជំនាញតាមប្រកសិនបាទហើយនេះកន្លែងផ្លាស់កៅអៅផ្លាស់សម្ភារៈពាក់ពេលយើងលេងទឹកលេងអីហើយអញ្ចឹងណាហ្នឹងហើយមកអាចមកផ្លាស់នៅកន្លែងនេះបានគាត់ធ្វើធំតលីពីកន្លែងសម្រាប់ប្រុសសម្រាប់ស្ត្រីអញ្ចឹងតែណាស់បងប្អូនអាចមើលមើលបន្តទៀតពីទៀតយើងទៅជិះទូកលេងសប្បាយនឹងជិះទូកលេងហ្នឹងឯងបាទឥឡូវយើងចេញពីឡែងអាងហៅទឹកយើងត្រូវដើរលេងតាមកញ្ចក់ពួកខ្ញុំថតឲ្យបងប្អូនឃើញកញ្ចក់គាត់ធំធំហ៎ដាក់ដាក់គ្នាបាន20 30ម៉ែត្រនៅទលីហើយបាទមកល្វែងនេះវិញដាក់បានច្រើនណាស់រាប់50 60ម៉ែត្រអីលក្ខណៈជាក្រុមធំបងប្អូនមានជាធីមជាអីតំណាងសានបែបជាធីមក៏អាចមកអូបអីនៅកន្លែងហ្នឹងបានអាហារក៏សំរុំមិនថ្លៃពេកក៏មិនធូរថ្លៃពេកដែរមកមកអាចហូបបានរសជាតិខ្ញុំមិនអាចនិយាយថាម៉េចទេព្រោះរសជាតិប្រហែលនិយាយអាស្រ័យលើបងប្អូនខ្លួនឯង
មកសាក់លបងហ្នឹងដឹងថាឆ្ងាញ់ឬមិនឆ្ងាញ់ខ្ញុំអត់ហ៊ានថាទេតែសម្រាប់ខ្ញុំវាមិនជាបញ្ហាអីទេអាចទទួលយកបានតាក់ទងជាមួយនឹងរសជាតិហ្នឹងហើយមិញនោះគឺកញ្ចក់លក្ខណៈជាធីមច្រើនអាចជុំគ្នាបានតែមកដល់ lain នេះនៅក្រោមម្លប់ដងតែម្ដងទៅជាក់ស្រួលណាស់បងប្អូនគឺលក្ខណៈគ្រួសារនេះគឺចុះរៀងតូចតូចឬដៃគូបានហើយនៅខាងនេះម្លប់ស្រួលទៅជាក់ស្រួលជាងខាងវិញណាភាសាដើមដងវានៅពីលើគាត់ធ្វើក្បាច់ក្បាលដើមដងចឹងទៅវាទៅជាក់ល្អជាក់ល្អមែនតើនេះគឺចុះតូចតូចលក្ខណៈខផលអ្នកមានដៃគូម្នាក់ពីរអ្នកមកលេងហ្នឹងហើយហើយដងគាត់ល្អមែនតើផ្លែធំធំមកតិចទៀតតែយើងថតដងល្អណាដងធំធំហ្នឹងគាត់បេះខ្លះហើយអញ្ចឹងនៅសល់ខ្លះណាតែខ្ញុំឃើញផ្លែវាធំធំល្អណានេះយើងដើរទៅខាងនោះទៅកន្លែងទូកតាមពិតតែកន្លែងជីកទូកហ្នឹងដំបូងគាត់ឲ្យជីកនៅអាក្នុងអាងហែលទឹកហ្នឹងឯងគំតែដោយសារតែពេលជីកយូរទៅវាចេះតែបុកជាមួយនឹងអាច្រាំងអាងទឹកហ្នឹងវាខូចទូកខូចអីចឹងទៅគាត់យកទូកមកដាក់នៅអូខាងពូនេះគម្រោងបែរជាគាត់ចង់ធ្វើជាខុនដូជាអីឬក៏បន្ទប់សម្រាប់នៅនឹងតែម្ដងមកទៅតែគាត់ទៅតែចាប់ផ្ដើមធ្វើបាន2ទេបាននេះនេះគាត់ជីកបន្លាយហ្នឹងហើយគាត់ធ្វើ spin ឆ្លងហើយគាត់ដាក់ទូកនៅប្រហែលដូចជា3គ្រឿងហ្នឹងហើយ3គ្រឿងអញ្ចឹងថ្ងៃនេះសាក់លបងជីកទូកជាមួយកូនព្រោះអីអត់ចេះអំទូកបងអត់ចេះអំទូកនៅទូកគាត់មាន3ហ្នឹងឯងហ្នឹងហើយចាំថ្ងៃនេះជិះទូកលេងអញ្ចឹងហាត់ទៅមុខវិញចាហាត់ទៅមុខវិញអើកន្លែងផ្លោះហ្នឹងឯងអឺកន្លែងហ្នឹងស្ទនងអើទៅហើយចៅទឹកចៅទៅចេះអើចាអញ្ចឹងມັນវាទៅមុខទៅហ៊ានបត់ទៅតិចទៅគេបត់ពីខាងហ្នឹងមកពីខាងនោះពីខាងនោះអឺគេបត់ខាងនោះអរេអរេអរេមកលើខាងនោះអឺអត់ចេះបត អាគ្នាឡើងដែរអីឡើងដែរថតមកនេះមកនេះអេបខាងនេះមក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 នេះឡៃនេះទៀតអូសុយយកដៃអានេះដៃអឺគាត់វិតកដាលអ៊ីយ៉ាអ្នកអង្គទី2អើយ៉ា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 ងើថាតបដីមកពីកបាពីនេះទៅ
ទៅវិញហើយអីយ៉ាបានថ្ងៃបងប្អូនជិះទូកលេងអំទៅអំមកអត់ចេះអំឥឡូវដល់ម៉ោងបាយអញ្ចឹងពួកខ្ញុំកំងមន់ដុតគេតបបាយហើយអីហើយក៏នាំគ្នាមកថតរូបលេងមិនទៅវិញអានេះនៅផ្នែកខាងមុខនៅខាងមុខនៅពីខាងមុខខាងហើទឹកហើយនឹងម៉ាតមានផ្លូវបែរទៅឡើងផ្លូវជែកផ្លូវគាត់ជិះជំវិញនឹងចឹងគាត់ធ្វើជែកធំអាចជែកមកស្និតនេះមិនដឹងហូបប្រហែលឆ្នាំអស់នេះអើជែកធំធំមកវីដេអូនឹងមានតែប៉ុណ្្នឹងឯងបងប្អូនអរគុណច្រើនសម្រាប់ការទស្សនាហើយអរគុណបងប្អូនដែលបាន Subscribe ហើយបានមើលវីដេអូរបស់ខ្ញុំចឹងសូមបងប្អូនជួយបន្តតាមដានការគ្រប់គ្រងវីដេអូខ្ញុំបន្តទៀតហើយខ្ញុំនឹងធ្វើវីដេអូបន្ថែមទៀតតទៅជាមួយនឹងដំណើរកំសាន្តក្នុងស្រុកតាមតំបន់ផ្សេងផ្សេងទាំងតាមរីសតឬក៏តាមក្នុងព្រៃឬកន្លែងផ្សេងទៀតដែលខ្ញុំមានឱកាសទៅខ្ញុំនឹងធ្វើដើម្បីចែកចាយបងប្អូនហើយជាមួយគ្នា Channel ខ្ញុំក៏ធ្វើតទៅជាមួយនឹងការរស់នៅប្រចាំថ្ងៃការរៀបចំធ្វើលក្ខណៈគ្រួសារដែលយើងអាចរស់នៅមានសេចក្តីសុខសាន្តជាមួយនឹងស្នាដៃរបស់យើងអរគុណសុខសប្បាយទាំងអស់គ្នា